តែសរសេរបងប្អូនអរគ្នាចឹងយើងតចំណុចមេរៀនយើងតទៀតគឺលំហាត់ទី J ហើយយើងយើងមានអន្តេក្រាលកូ x ដក sin x លើ2បូក sin 2x dx ចឹងដោយសារតែខាងក្រោមហ្នឹងយើងអាចបែកចេញជារូបមន្តបានចឹងយើងសាកបែកទៅយើងរក្សាកូ x ដក sin x ហ្នឹងទុកនៅតែម្ដងគ្នាបន្ទាប់មកយើងចាប់ផ្ដើមបែកខាងក្រោមហ្នឹងអ្នកគ្នានេះតាលេខ2យើងអាចបែកបានជាលេខ1បូកជាមួយនឹង1បូកចូលរូបមន្តអ្នកគ្នា2 sin x គុណជាមួយនឹងកូ x លេខ x ដល់គ្នាអញ្ចឹងយើងចាប់ផ្ដើមទៀតមកបែកចាប់ផ្ដើមបែកទៀតមកដល់គ្នាអញ្ចឹងរក្សាអន្តេក្រាលនៃកូ x និង sin x នឹងទុកនៅតែមកដល់គ្នាអញ្ចឹងយើងរក្សាទុកកូ x ដក sin x ទុកនៅតែមកដល់គ្នាមកយើងបាន1បូកជាមួយរក្សាខាងក្រោមនោះយើងអាចចូលរូបមន្ត sin x ការ៉េ x បូកជាមួយនឹងកការ៉េ x បូកជាមួយនឹង2 sin x ក x ដល់គ្នាហើយចាប់ដើមគឺជាយករូបមន្តដល់គ្នានេះអញ្ចឹងយើងយើងឃើញថា sin x ការ៉េបូកជាមួយក x ការ៉េបូក2 sin ក x ហ្នឹងវាចូលរូបមន្តដល់គ្នាអញ្ចឹងយើងរក្សាទុកក x ត sin ទុកនៅតែមកដល់គ្នាភាសាមួយទុកនឹងដែរអញ្ចឹងយើងបានចូលរួមមុន sin បូកកុសលើកជាការ៉េដល់គ្នា sin x បូកកុស x លើកជាការ៉េ dx ចាភាសាយើងស្វែងការមកដល់តែនេះយើងដល់ជាកាត់ទេយើងត្រូវការតាំងទាំងយើងត្រូវការកាងទេតាំងទេស្មើជាមួយនឹង sin x បូកកកុស x តែខ្ញុំនាំឲ្យ dt របស់យើងមកស្មើជាមួយនឹងកុស x ដក sin x d dx យើងមាន t របស់យើងស្មើ sin x បូកកុស x ហើយ dt របស់យើងស្មើនឹងដកស្មើនឹងកុស x ដក sin x dx អាហ្នឹងយើងយកមកចំនួនមកដល់គ្នាយើងបាន j របស់យើងស្មើនឹងកុស x sin x ដក sin x ស្មើនឹង dt អញ្ចឹងយើងចំនួន dt ចូលមកអន្តេក្រាលនៃ dt លើ